មកពីណាច្រើនណា អឺមែនតាលុយមកពីណាច្រើនមែន អូយលុយច្រើនណាស់អញហើយ អេពួកឯងពួកឯងហៅលុយគេចឹងនេះប្រហែលលុយបបងមួយនេះដឹង ហើយលើណាលុយជ្រូអញហើយ មែនតាឃ្លីឡប់ឡប់ចឹងមានលុយអត់ចេះរើ ហើយបើវាមិនរើទៅរត់តែគ្នាយើងបានហ្នឹង អេតែពួកឯងធ្វើចឹងអត់ត្រូវនេះត្រូវជួយលើកបងមួយនេះ ហើយហែកទៅលើកវាធ្វើអីទៅវាមកមិនដឹងទៅវាមានអីពាក់ព័ន្ធនឹងយើង យីពួកនេះវ៉ៃឃើញមនុស្សស្លាប់ប៉ុណ្ណឹងហើយអត់ចេះជួយទេហេជួយលើកគេតែយ៉ាត់គេមានរោមមានណាយ៉ាត់ឆ្លងណា មែនតើក្លីឈួតឈួតចឹង អីគេពួកឯងហាងឈួតមានពួកឯងឯងដែលឈួតឃើញមនុស្សដួលប៉ុណ្ណឹងហើយពួកឯងក៏ជួយគេ ហើយបើវានិយាយមិនស្ដាប់ទេវាជួយ តែបើវាជួយឡើយហ្នឹងមិនកើតខ្លាចម្នាក់បាក់ជើងហ្នឹងម្ចាស់លុយ អាមែនតាឥឡូវយើងរត់សិនណាឲ្យវានៅជួយម្នាក់ឯងទៅ បងបងមិនអីបងបងមិនអី កើតអីអត់បង មិញខ្ញុំកើតអីគេបងអូបងមិញមួយថ្ងៃដួលស្លាប់បង អូកូនឲ្យបងឲ្យមិនមួយថ្ងៃចិត្តល្អម៉ែបង អត់អីទេបងខ្ញុំមកឃើញមនុស្សអញ្ចឹងគឺខ្ញុំជួយឯងតែឥឡូវខ្ញុំបញ្ញាបតដាក់ពាក្យធ្វើការឯងបងចាំខ្ញុំទៅមុនទេណាបងណា អូនចុះគ្នាអនឯងថាដាក់ពាក្យ4នេះឃើញតែ3នាក់អញ្ចឹងអ្នកទៀតតាណាអូន អូខ្ញុំមកដឹងដែរហ្នឹងបង អូអញ្ចឹងប្រហែលជាគាត់មកអញ្ចឹងហ៎ ហើយពួកយើងឃើញមេម៉ាយមិនព្រមឡើងឈរមកនិយាយមួយមេស្រួលបួមក ហេពួកហែងអត់ឆប់បងបងខ្ញុំសុំតោផងដែលខ្ញុំមកយឺត ស្អីគេអត់តបានចូលធ្វើការផងមកយឺតប៉ុណ្ណឹងហីអូនហើយស៊ីវី ឈប់ម៉ែ អេពួកឯងពួកឯងហៅលុយគេអញ្ចឹងនេះប្រហែលលុយបបងមួយនេះដឹង ហើយលើណាលុយជ្រូអញហើយ មែនតើឃ្លីឡប់ឡប់ចឹងមានលុយអត់ចេះរើ ហើយបើវាមិនរើទៅរត់តែគ្នាយើងបានហ្នឹង អេតែពួកឯងធ្វើចឹងអត់ត្រូវនេះត្រូវជួយលើកបងមួយនេះ កន្លែងធ្វើការខ្ញុំហ៎អត់ត្រូវការពួកឈាមខ្មៅហ៎ដូចអ្នកឯងទេចេញមកខ្ញុំហ៎លុយខ្ញុំចែកហ្នឹងខ្ញុំឲ្យចេញហ៎សុំសិនអូន មានការអីមែនបង អូនឯងជាប់ការងារមួយក្រុមហ៊ុនបងឯងអូននៅហ្នឹងឯង ហាខ្ញុំចំមែនអីបងខ្ញុំមកយឺតហ្នឹង មកយឺតហ៎បងទទួលយកបានអូនតែបើឈាមខ្មៅអត់ចេះជួយគេបងទទួលយកបានទេអូន ចាអរគុណបងច្រើនណាស់ដែលទទួលបងអូនចូលធ្វើការ តែយើង បើសិនជាពុកម៉ែបងប្អូនចូលចិត្តមើលរឿងអប់រំក្រុមរបស់ពួកខ្ញុំកុំភ្លេចជួយ Subscribe Channel YouTube របស់ខ្ញុំដើម្បីឲ្យខ្ញុំផុសទៅបងប្អូនឃើញមុនៗគេហ្មង។